បាទជំរាបសួរបងប្អូនបងប្អូនជឿអត់ថាមុនពេលដែលខ្ញុំបើកហាង Data Mall នេះខ្ញុំលក់ស្បែកជើងប៊ូតែមួយម៉ូតនេះទេគឺជាប្រភេទស្បែកជើងប៊ូស្បែកគោដែលកែងកម្ពស់4សង់ទីម៉ែត្រហើយស្បែកខាងលើកែងនេះកម្ពស់9សង់ទីម៉ែត្រនិងមានប៉ុងកលនៅខាងក្នុងនេះ3សង់ទីម៉ែត្រដោយសារតែស្បែកខ្ពស់ដូច្នេះយើងដាក់ប៉ុង3សង់ទីម៉ែត្រនៅសល់6សង់ទីម៉ែត្រទៀតគឺជាកម្ពស់ស្បែកប៊ូស្តង់ដាដូច្នេះហើយបងប្អូនអាចពាក់ធ្វើការប្រចាំថ្ងៃបានកម្ពស់7សង់ទីម៉ែត្រឬបងប្អូនអាចកលឲ្យខ្ពស់ជាងនេះសម្រាប់ពាក់នៅក្នុងកម្មវិធីម្ដងម្កាលដោយសារតែទទួលបានការគ្រប់គ្រងច្រើនពីបងប្អូនម៉ូតនេះខ្ញុំបានបន្ថែមមកជាប្រភេទប៊ូអត់ខ្សែដែលមានកែងកម្ពស់4សង់ទីម៉ែត្រដូចគ្នាស្បែកខាងលើកែងនេះក៏9សង់ទីម៉ែត្រដែរដែលយើងអាចកលប៉ុងបន្ថែម3សង់ទីម៉ែត្រនៅខាងក្នុងដូច្នេះបងប្អូនអាចពាក់ធ្វើការគឺកម្ពស់7សង់ទីម៉ែត្រឬក៏បងប្អូនអាចកលបន្ថែមខ្ពស់ជាងនេះសម្រាប់ពាក់នៅក្នុងកម្មវិធីម្ដងម្កាលម៉ូតអត់ខ្សែនេះក៏មានពណ៌សូកូឡាផងដែរប៉ុន្តែជាប្រភេទប៊ូដែលមានស្បែកកម្ពស់ស្តង់ដាដូច្នេះបងប្អូនអាចពាក់បានត្រឹមកម្ពស់4សង់ទីម៉ែត្រសម្រាប់បងប្អូនដែលមានតម្រូវការប៊ូសម្រាប់ពាក់ធ្វើការប្រចាំថ្ងៃឬចូលរួមកម្មវិធីផ្លូវការផ្សេងៗសូមបងប្អូនទំនាក់ទំនងបញ្ជាទិញតាមរយៈការ chat មកកាន់ page link Telegram ឬបងប្អូនអាចអញ្ជើញមកដល់ហាងផ្ទាល់ដែលថា Mall មានទីតាំងនៅលើផ្លូវ271ទល់មុខនឹងផ្សារហេងលីសូមអរគុណ។